สวัสดีเนี่ยต่างๆគ្នានៅក្នុងវីដេអូនេះអានសិភើជួយពង្រីកគំនិតនិងលើកយកអត្ថបទមួយដែលមានចំណងជើងថាគំនិតអ្នកមាននិងគំនិតអ្នកក្រអ្នកក្រខ្មៅអៀននិងភ័យខ្លាចអ្នកមានហ៊ាននិងក្លាហានមនុស្សធម្មតាត្រូវបានប្រាប់តាំងពីកុមារភាពមកឲ្យនៅស្ងៀមនៅឆ្ងាយពីបញ្ហានិងកុំកំរើង សិស្សវិទ្យាល័យនៅសាកលវិទ្យាល័យត្រូវបានជំរុញឲ្យធ្វើអ្វីៗក្នុងលក្ខខណ្ឌប្រកាសនិយមសម្រាប់ជីវិតរបស់ខ្លួនភាពពិតប្រាកដដែលថែមកនេះស្ថិតលើការចូលឃើញរបស់គ្រូសាស្ត្រាចារ្យឬកម្រិតនៃការចូលដឹងដែលពួកគេមានចំពោះលុយមនុស្សភាគច្រើនជឿថាជីវិតមានគ្រោះថ្នាក់និងគួរឲ្យខ្លាចហើយដើម្បីរស់នៅមានការឈឺចាប់តិចបំផុត វាជាការល្អក្នុងការជៀសវាងការប្រថុយនិងហានិភ័យដ៏ចាំបាច់ការជឿបែបនេះធ្វើឲ្យមនុស្សជ្រើសរើសអាជីពដែលមានហានិភ័យទាបនិងការងាររយៈពេលវែងមានអាទិភាពខ្ពស់បំផុតអ្នកមានទទួលបានដំបូន្មានដូចគ្នានេះប៉ុន្តែតាមរយៈការរៀនបានរកឃើញថាការមានទស្សនៈផ្ទុយធ្វើឲ្យពួកគេមានឱកាសដើម្បីធ្វើជាអ្នកមាន ពួកគេមានភាពក្លាហានហ៊ាននិងគ្មានការភ័យខ្លាចក្នុងការសាងទ្រព្យសម្បត្តិរបស់ពួកគេទេពួកគេបានធ្វើខុសក្នុងមួយឆ្នាំច្រើនដងមនុស្សភាគច្រើនធ្វើខុសនៅក្នុងពេញមួយជីវិតពួកគេបានខាតបង់លុយសម្រាប់ចិត្តខុសនិងតស៊ូបង់វិក្កយបត្ររបស់ពួកគេខណៈដែលមិត្តភក្តិរបស់ពួកគេកំពុងតែធ្វើការយ៉ាងមានសុវត្ថិភាព និងកំពុងសន្សំលុយក្នុងករណីចូលនិវត្តន៍ជារៀងរាល់សប្តាហ៍ពួកគេមើលឃើញមិត្តរបស់ពួកគេទិញផ្ទះយ៉ាងស្អាតទិញរថយន្តថ្មីនិងរស់នៅក្នុងជីវភាពហាក់ដូចជាសប្បាយនិងសុខស្រួលបំផុតគ្រួសាររបស់ពួកគេគិតថាពួកគេគឺជាមនុស្សឆ្កួតនិងទទូចឲ្យពួកគេទៅរកការងារធ្វើ ប៉ុន្តែនៅពេលអ្នកមានបានរកឃើញអង្គបង្ខំក្នុងការសាងទ្រព្យសម្បត្តិគាត់អាចមិនដែលត្រឡប់ទៅក្នុងចំណោមអ្នកក្របវិញទេអ្នកមាននិងមិនដោយឲ្យខ្លួនឯងរស់នៅមានលុយតិចតួចបានទេនៅពេលពួកគេដឹងថាពិភពលោកពោពេញទៅដោយទ្រព្យសម្បត្តិជាច្រើនសម្រាប់អ្នកដែលដឹងថាខ្លួនមានសិទ្ធិទទួលបានវានោះ ពួកគេបានតស៊ូនឹងព្យាយាមពុះពៀរពីបាតដៃទទេដើម្បីទទួលបានវាបន្ទាប់មកនៅថ្ងៃនេះមួយការប្រឹងប្រែងរបស់ពួកគេចាប់ផ្ដើមហុចផលមកវិញជាបន្តបន្ទាប់រហូតធ្វើឲ្យមនុស្សជុំវិញពួកគេភ្ញាក់ផ្អើលបំផុតអ្នកមានបានចំណាយពេលវេលានិងការព្យាយាមជាច្រើនឆ្នាំក្នុងការសាងទ្រព្យសម្បត្តិ ដូច្នេះហើយបានជាអ្នកមានមានទឹកជាងអ្នកក្រទាំងទ្រព្យសម្បត្តិនិងទាំងក្តីស្រឡាញ់គឺជាមិត្តរបស់ភាពក្លាហានសំណួរគិតច្នៃប្រឌិតតើអ្នកមានចិត្តរឹងមាំល្មមក្នុងការទទួលយកការរិះគន់ដែលអ្នកនឹងទទួលបាននៅលើមាគ៌ាសង្គមមានបានរបស់អ្នកដែរឬទេជំហានសកម្មភាព ចូលត្រៀមខ្លួនចំពោះពរិគុណដែលអ្នកអាចនឹងត្រូវជំនះនៅលើមាគ៌ាឆ្ពោះទៅរកភាពមានបានរបស់អ្នកកុំញាប់ញ័រនៅពេលមនុស្សភាគច្រើនវាយប្រហែលអ្នកអ្នកក្រមិនធ្វើព្រោះខ្លាចខាតបង់អ្នកមានតាំងចិត្តធ្វើវាដោយសារភាពសុខស្រួលនិងសុវត្ថិភាពមានអត្ថភាពសំខាន់សម្រាប់មនុស្សភាគច្រើន ពួកគេរស់នៅក្នុងជីវភាពក្រលំបាកហើយព្យាយាមជៀសវាងគ្រប់ហានិភ័យទាំងអស់អ្នកមានព្យាយាមធ្វើវាពួកគេធ្វើផែនការជីវិតរបស់ខ្លួននៅពេលជប់ហើយអនុវត្តវានៅពេលថ្ងៃពួកគេដឹងថាពួកគេមានពេលវេលាមិនច្រើនទេហើយពេលវេលាដើរទៅមុខជានិច្ច ហើយប្រសិនបើពួកគេបរាជ័យពួកគេគ្មានអ្វីត្រូវខាតបង់នោះទេពួកគេរស់នៅក្នុងជីវិតរបស់ពួកគេដោយគ្មានការភ័យខ្លាចក្នុងការចាប់ឱកាសនោះទេខណៈដែលពួកគេកំពុងជោគជ័យនិងបរាជ័យក្នុងមួយឆ្នាំជាច្រើនជាងមនុស្សភាគច្រើនដែលបរាជ័យក្នុងមួយជីវិតទៅទៀត
បរាជ័យរបស់ពួកគេធំប៉ុណ្ណាជោគជ័យរបស់ពួកគេធំប៉ុណ្ណោះដែរពួកគេរស់នៅមានជីវភាពសម្បូរហូរហៀរហើយភ្នាក់ឡើងរៀងរាល់ព្រឹកជាមួយអារម្មណ៍រីករាយនៅសប្បាយចិត្តបំផុតពួកគេដឹងថាពួកគេនឹងកាន់តែមានបាននៅថ្ងៃស្អែកជាងពួកគេមាននៅក្នុងថ្ងៃនេះហើយទ្រព្យសម្បត្តិរបស់ពួកគេអាចនឹងឲ្យពួកគេចាប់យកឱកាសដ៏ធំបំផុត ខណៈដែលមានហានិភ័យទៀតបំផុតគ្រប់ជោគជ័យបានបង្កើនកម្រិតនៃភាពជឿជាក់លើខ្លួនឯងរបស់ពួកគេហើយជំរុញទឹកចិត្តឲ្យពួកគេចាប់ជោគឱកាសដែលមានហានិភ័យខ្ពស់បំផុតដោយដឹងថាប្រសិនបើពួកគេបរាជ័យពួកគេមានជំនាញនិងចំណេះដឹងដើម្បីប៉ះប៉ូវវិញបាន ដូច្នេះខណៈដែលមនុស្សភាគច្រើនកំពុងរស់នៅទាំងលំបាកនិងសុបិនពីភាពសុខស្រួលអ្នកមានកំពុងតែមានភាពកក់ក្តៅនៅសុបិនពីកម្រិតដ៏ខ្ពស់បំផុតអ្នកមានបានបង្ហាញថាអ្នកដទៃក៏អាចក្លាយជាអ្នកមានបានដែរដោយគ្រាន់តែបង្កើតអាជីពនិងក្រុមហ៊ុនសំណួរគិតច្នៃប្រឌិតតើអ្នកកំពុងតែធ្វើដើម្បីឈ្នះឬកំពុងតែខ្លាចចាញ់ ជំហានសកម្មភាពចូលធ្វើការសម្រេចចិត្តដើម្បីធ្វើឲ្យសុបិនរបស់អ្នកក្លាយជាការពិតខណៈដែលអ្នកមានឱកាសចូលចងចាំថាពេលវេលារបស់អ្នកនឹងដើរទៅមុខជានិច្ចអូខេការចែករំលែកនៅអត្ថបទគំនិតអ្នកមាននិងគំនិតអ្នកក្រនៅក្នុងពេលនេះត្រូវបានបញ្ចប់ ហើយអត្ថបទនេះអានសៀវភៅជួយពង្រីកគំនិតដកស្រង់ចេញពីសៀវភៅវិធីគិតរបស់អ្នកមានការឆ្នៃការឈឺចាប់ឲ្យក្លាយជាឱកាសស្វែងរកក្តីសុបិនដើម្បីបង្កើតភាពខ្លាំងរសជាតិជីវិតទាំងអស់មាននៅក្នុងសៀវភៅតម្លៃនៃពេលវេលាមានចំណាប់អារម្មណ៍សូម Inbox មកកាន់ផេកជាងខ្ញុំ Thank you.